បាទសូមជម្រាបសួរថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយដើម្បីរំលឹកអំពីមេរៀនដែលយើងធ្លាប់បានរៀនកាលពីខែមុនគឺតាក់ទងជាមួយនឹងសំណេរតែងសេចក្តីអញ្ចឹងក្នុងការសរសេរសំណេរតែងសេចក្តីយើងទី1យើងត្រូវយល់ប្រធានទី2យើងត្រូវចេះគម្រោងតែងឲ្យបានច្បាស់លាស់ទី3យើងហាត់សរសេរឲ្យបានច្រើនទី4ទីបន្ទាត់មើលថាតើការសរសេររបស់យើងនឹងត្រូវឬក៏ខ្វះខាតអីខ្លះបាទហើយព្យាយាមអនុវត្តបានជាប្រចាំពីមួយថ្ងៃទៅមួយថ្ងៃនោះនឹងធ្វើឲ្យសំឡេងរបស់យើងនឹងកាន់តែល្អប្រសើរនិងមានភាពរីកចម្រើនទៅមុខទៀតបាទអញ្ចឹងនៅក្នុងឱកាសនៃការសម្រាប់មុនវិស្សមកាលនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចយកមេរៀនដែលខ្ញុំបានបង្ហាញមុនយកទៅអនុវត្តបានច្រើនបាទហើយក្នុងវីដេអូនេះដែរខ្ញុំបានសាកល្បងធ្វើជាមេរៀនខ្លីៗចាប់ពីថ្ងៃនេះតទៅចឹងយើងអាចមើលមេរៀនរបស់ខ្ញុំតាមរយៈគេហទំព័រ www.ruvisna.com ក្នុង Facebook ruvisna និងក្នុង YouTube ruvisna ដូចគ្នាឬក៏ចូលក្នុង YouTube ថ្មីមួយទៀតគឺ Learn Khmer Writing with Visna បាទចឹងដើម្បីឲ្យទទួលបានជោគជ័យការសិក្សាសូមតាមដាននៅវីដេអូក្រោយៗទៀតដោយមិត្តត្រីបាទសូមអរគុណ